Power Bizer Monster Sound Model BGO from Moy Make, Jim Non Mikronchanam Pipon of Pai Bani, Hikochi, Palata Post on Da Prote Thai, Balunia ពេញតាមទៀតផង មិសមូនីគឺអាចជួយសំឡេងជ្រៀងរបស់យើងឲ្យពីរោះនិងរលាស់បានយ៉ាងល្អដោយសារអាចជ្រៀងជាលក្ខណៈអេកូក៏បានឬក៏ជាលក្ខណៈរីវើបក៏បានដែរតោះសំឡេងអេកូអេហ្វិចរហូតទៅដល់ 90 សម្រាប់ Power Mixer Monster Sound BGR6Max នេះលោកអ្នកយកយ៉ាងណាដែរប្រសិនបើលោកអ្នកត្រូវការជួយកុំភ្លេចតាក់ទងមកកាន់ហាងយើងខ្ញុំឬមកកាន់ក្រុមបណ្ដាចែកចាយលោកបន្តផលិតផលមក Monster Sound ដែលនៅជិតលោកអ្នកបំផុតសូមអរគុណសម្រាប់ការទស្សនា